សម្ដេចដេជោបញ្ជាឲ្យនគរបាលស្វែងរកអ្នកលេង Facebook ម្នាក់ឈ្មោះវត្តូក្រោយប្រាពាកអសរោះសម្ដេចដេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានបញ្ជាឲ្យនគរបាលស្វែងរកអ្នកលេង Facebook ម្នាក់ឈ្មោះវត្តូក្រោយប្រាពាកអសរោះទៅលើសម្ដេចតេជោហ៊ុនសែនបានលើកឡើងបែបនេះបន្ទាប់ពីសម្ដេចបានសរសេរ Facebook កាលពីថ្ងៃទី15មករាឆ្នាំ2023ថាឆ្លៀតមុជទឹកសមុទ្រនៅប្រទេសម៉ាឌីវដែលកន្លែងមុជទឹកនៅជាប់ជាមួយបន្ទប់ស្នាក់នៅទាំងទឹកប្រៃនិងទឹកសាបក្រោយមកមាន Facebook មួយឈ្មោះថាបតូបានចូលខមមិនថាមែនហើយពុកឆ្នេរសមុទ្រយើងស្អាតជាងគេតែអ្នកដឹកនាំស្រុកយើងស្មុគគ្រុកជាងគេលើលោកមែនអត់ពុកភ្លាមភ្លាមនោះសម្ដេចតេជោហ៊ុនសែនក៏បានតបខមមិនវិញថានេះជាសម្ដីមនុស្សពៀសូមនគរបាលស្វែងរកបន្ទាន់តាវៀនៅឯណាសូមរំលឹកថាកាលពីថ្ងៃទី15មករាសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានដឹកនាំគណៈប្រតិភូរាជរដ្ឋាភិបាលកម្ពុជាទៅបំពេញទស្សនកិច្ចផ្លូវការនៅសាធារណរដ្ឋម៉ាឌីវចាប់ពីថ្ងៃទី15ដល់17មករាបន្ទាប់ពីតបតាមការអញ្ជើញរបស់លោកប្រធានាធិបតីនៃសាធារណរដ្ឋម៉ាឌីវលើពីនេះដំណើរទស្សនកិច្ចរបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីទៅកាន់ប្រទេសម៉ាឌីវនាពេលនេះនឹងផ្ដល់កលានុវត្តភាពសម្រាប់ភាគីទាំងពីរធ្វើការពិនិត្យមើលឡើងវិញនៅដែនវិសាលភាពទាំងមូលនៃកិច្ចសហប្រតិបត្តិការទ្វេភាគីរួមទាំងការស្វែងរកអភិក្រមថ្មីថ្មីដើម្បីពង្រឹងបន្ថែមទៀតនៅកិច្ចសហប្រតិបត្តិការលើវិស័យពាណិជ្ជកម្មការវិនិយោគការតភ្ជាប់សុខាភិបាលវប្បធម៌កសិកម្មនិងការអភិវឌ្ឍធនធានមនុស្សដែលផ្ដល់ផលប្រយោជន៍ទៅវិញទៅមកសម្រាប់ប្រទេសនិងប្រជាជនទាំងពីរ។